អ្វីដែលខ្ញុំធ្វើនេះគឺខ្ញុំធ្វើទៅលើ brand office ទេតើណាប៉ុន្តែអ្វីដែលក្រៅពី brand office យើងអាចធ្វើការ log log ចូលបានធម្មតាយើងអាចចូលទៅក្នុង control panel ធម្មតាណាអូខេឥឡូវខ្ញុំនឹង log ចូលទៅកាន់user មួយទៀតខ្ញុំដាក់ថា D1 អូខេនេះខ្ញុំ log ចូលទៅកាន់ម៉ាស៊ីនមួយទៀតឥឡូវយើងចុចមើលយើងឃើញ control panel ហ្នឹងមានន័យថាវាឲ្យធម្មតាតោះនេះនេះយើងអាចបើកបានអញ្ចឹងវាខុសគ្នាកន្លែងហ្នឹងអញ្ចឹងសូមបញ្ជាក់បកក្រោយអញ្ចឹងបើយើងអាចធ្វើបានយើងធ្វើទៅលើអីគេអ្នក Prohibit access to control panel and PC setting មានន័យថា PC setting ក៏វាត្រូវបានបាត់បិទដូចគ្នាដែរโอเคจึงวิดีโอเตะต้นตอนนั้น basic group policy ได้ประปรานเอา prohibit access to control panel ตะวันไปจับ